គុណខ្ញុំបងសូមក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពចេះថ្លានៅខ្ញុំព្រះអង្គក្រាបថ្វាយបង្គំចំពោះព្រះសង្ឃថេរៈដោយសេចក្តីគោរពកោតក្រែងចេះថ្លាធ្វើស្ដីរាប់អានចំពោះកណ្ណាគុណចាស់សង្ឃគ្រប់ព្រះអង្គនៃមេយុទាំងអស់ទាំងនឹងចម្រើនពរចំពោះកងម៉ែឧបាសកឧបាសិកាសាសានុសិស្សទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះយើងបានជួបជុំធ្វើនៅពុទ្ធបូជាធម្មបូជានិងសង្ឃបូជាដើម្បីបានប្រព្រឹត្តទៅជាសេចក្តីសុខតាមផ្លូវចិត្តព្រោះកិច្ចការងារផ្សេងផ្សេងដែលយើងធ្វើហើយហ្នឹងគឺមិនដូចការធ្វើនៅពុទ្ធបូជាធម្មបូជាសង្ឃបូជានេះទេគឺឈ្មោះថាមានផលច្រើនមានអានិសង្សច្រើនជាកម្មដែលប្រាជ្ញាទោសណាហើយក៏រមែងជាហេតុនៃសេចក្តីបរិសុទ្ធនិងប្រព្រឹត្តទៅដើម្បីភោរផង់នៃចិត្តបុណ្យហ្នឹងគឺមានអានុភាពអស្ចារ្យអញ្ចឹងដែលជាបញ្ញានុភាពហើយថ្ងៃនេះក៏ជាថ្ងៃ15រោចខែវិសាពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី6ខែ6ឆ្នាំ2024នៅនិវត្តន៍អត្រវេរីកូនត្រែងកណ្ណហើយមានប្រសងនឹងក៏ជាអធិបតីដើម្បីបានបូជានៅការកម្រងគ្រឿងក្រអូថ្វាយដល់ព្រះសម្មាសម្ពុទ្ធហើយបន្តមកក៏ពុទ្ធបរិស័ទយើងនឹងស្ដាប់ព្រះធម៌ដោយសេចក្តីជ្រះថ្លាណាស្ងប់ស្ងាត់ប្រព្រឹត្តទៅដើម្បីបាននៅការពិចារណាក្នុងដំណើរនៃព្រះធម៌ព្រោះការស្ងប់កាយនិងការស្ងប់ចិត្តនេះឯងគឺជាសេចក្តីសុខរបស់បុគ្គលអ្នកប្រព្រឹត្តធម៌ព្រោះបានរលឹកពិចារណាឃើញថាកាយកម្មរបស់ខ្លួនហ្នឹងក៏បរិសុទ្ធវិច័យកម្មរបស់ខ្លួនហ្នឹងក៏បរិសុទ្ធហើយនៅមនោកម្មរបស់ខ្លួនហ្នឹងក៏បរិសុទ្ធនឹងក៏រីករាយជាមួយនឹងសេចក្តីល្អដែលខ្លួនហ្នឹងបានប្រព្រឹត្តធ្វើយើងតតែចាស់ឃើញទុកឃើញភ័យទៅបានកើតការសង្វេគអីចឹងទៅឬក៏មានទុកទៅបានរោធោអីចឹងទៅអានឹងក៏ជាន័យមួយសម្រាប់បុគ្គលអ្នកដែលមានទុកហើយក៏រោធោតែសម្រាប់កណ្ដគុណចាស់ពុទ្ធបរិស័ទយើងក៏មិនមែនតតែមានទុកបានរោធោទេសម្បីថាមានសុខក៏យើងរោធោដែរព្រោះយើងបានដឹងនៅទោសរបស់អកុសលហើយយើងបានដឹងនៅអានិសង្ស
នឹងផលដ៏ល្អដែលកើតចេញអំពីការធ្វើនៅកុសលធម៌ហើយអ្វីៗក៏វាកូនតែប្រែប្រួលទៅវានេះទៅអស់ទៅសូន្យទៅទេយើងតែងតែគិតថាយើងនឹងបានអីមានអីក៏វាជាការកើតឡើងរបស់ចិត្តតែគិតថាយើងនឹងបាននេះមាននោះអីចឹងទៅប៉ុន្តែក្របសង្ខារធម៌ទាំងអស់ក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសัพเพសង្ខារអនិច្ចាអញ្ចឹងគឺសង្ខារធម៌ទាំងអស់ក៏មិនទៀងហើយបើរបស់ណាដែលមិនទៀងរបស់នោះគឺជាទុក្ខដែលជាទុក្ខហ្នឹងគឺត្រង់ថាមិនទៀងហ្នឹងឯងមានហើយក៏ប្រែប្រួលទៅវិញកើតឡើងហើយក៏រលត់ទៅវិញណានឹងតើតើយើងមានបញ្ញារលឹកសិក្សាកំណត់ដឹងតាមសេចក្តីពិតចំពោះការកើតឡើងរបស់សភាវធម៌នេះមួយនេះមួយតើអាស្រ័យបច្ច័យកើតទៅក៏ដល់នៅការសង្វេគដល់នៅការរៀនណាច្រើននៅបង្អន់ទៅដើម្បីព្រះនិព្វាននៅបង្អន់ទៅដើម្បីវិវត្តៈគឺការប្រាសចាអនុភពព្រោះដំណើរនៃការកើតចាស់ឈឺស្លាប់ប្រត់ប្រាស់នៃរាជៈសត្វនិងសង្ខារជាទីស្រឡាញ់ជាទីពេញចិត្តទាំងឡាយហ្នឹងក៏យើងបានជួបហ្នឹងក៏វាច្រើនពេកណាស់ទៅហើយក្នុងវដ្តសង្សារក្នុងកំណើតដែលជាការប្រភពនឹងក្តីឬប្រភពនឹងអរូបប្រភពការសប្បាយការបង្វេងទៅនៅក្នុងវត្ថុកាមរੂសំលេងក្នុងរូបផតតពៈនឹងអបជាបានកើតឡើងនោះណាចេះសប្បាយเนาะយើងពិចារណាអញ្ចឹងទៅក៏ឃើញថាការពិតហ្នឹងគឺត្រឹមការកើតឡើងរបស់ចិត្តអបជាបានកើតឡើងការដឹងអារម្មណ៍របស់សត្វទាំងឡាយក៏មិនមានសម្បីតែការរស់នៅរបស់សត្វទាំងឡាយក៏មិនប្រកបណាអញ្ចឹងគឺការរស់នៅរបស់សត្វទាំងឡាយនេះគឺជាប់ដោយចិត្តកណៈគឺការកើតឡើងរបស់ចិត្តចិត្តណាដែលកើតឡើងទៅហើយក៏សន្និមត់បានថាសត្វហ្នឹងក៏ស្លាប់ទៅហើយហើយចិត្តណាដែលកំពុងកើតឡើងក៏សន្និមត់បានថាសត្វនោះគឺកំពុងតែរស់នៅចិត្តណាដែលមិនទាន់កើតឡើងទេក៏សន្និមត់បានថាសត្វហ្នឹងគឺនៅមិនទាន់មានប៉ុន្តែនឹងមានដូច្នេះគឺការរលឹកសិក្សាចម្ពោះសង្ខារធម៌នេះមួយនេះមួយដូច្នេះឯងគឺរមែងប្រព្រឹត្តតើដើម្បីសេចក្តីមិនប្រហែសទ្វេះយើងមានបុណ្យច្រើនហើយបានកើតជាមនុស្សហើយមានជីវិតរស់នៅបានជួបព្រះពុទ្ធព្រះធម៌ព្រះសង្ឃមានឱកាសក្នុងការធ្វើទានដល់សាសនារៀនធម៌ស្តាប់ធម៌បានហើយយើងគិតមើលក្នុងខណៈដែលយើងកំពុងតែមានសេចក្តីសុខដោយការបានស្តាប់នៅព្រះធម៌មានសេចក្តីសុខដោយការបានធ្វើទានមានសេចក្តីសុខដោយការបានរក្សាសីលក្នុងខណៈហ្នឹងសត្វប្រមាណទៅដល់អស់ជីវិតយើងរាប់បានទេសត្វលើគោកសត្វក្នុងទឹកនិងសត្វដែលហោះហើរអីដល់អាកាសហ្នឹងតើមានចំនួនប្រមាណទៅដល់ត្រូវអស់ជីវិតដឹងទេច្រើនណាអានឹងយើងនិយាយសត្វដែលនៅលើគោកក្នុងទឹកនិងលើអាកាសនឹងផងចុះពួកសត្វនៅរក់ប្រាទេឆានសូរកាអីនោះកំពុងតែដល់នៅសេចក្តីទុកទាំងដែលយើងកំពុងតែមាននៅសេចក្តីសុខនេះ
នឹងដែលយើងអាចមានឱកាសធ្វើទានសាសិលបានទាំងដែលពពុះសាក្នុងអបាយភូមិហ្នឹងគឺមិនមានឱកាសក្នុងការធ្វើទានសាសិលបានយើងមានឱកាសស្ដាប់ធម៌ប្រព្រឹត្តធម៌បានដោយសេចក្តីពេញចិត្តដោយសទ្ធាដ៏ល្អប៉ុន្តែពពុះសាក្នុងនរកប្រតិរិឆានអសុរកាយនោះមានឱកាសឯណាមកស្ដាប់ធម៌រៀនធម៌អញ្ចឹងមែនទេណាហើយដល់នៅសេចក្តីຕົកអស់រយពាន់ម៉ឺនសែនលានឆ្នាំទៅហើយមិនដឹងថាពេលណាបានផុតប្រសាទក្នុងអបាយភូមិនេះរស់នៅដំណើរនិកម្មដល់រាប់ណាអកុសលកម្មនៅតែឲ្យផលសេចក្តីຕົកក្នុងអបាយភូមិគឺនៅតែប្រកបអញ្ចឹងវាមិនផុតនឹងបានដល់លើឃើញដល់កុសលធម៌អាណានេះមួយចឹងទៅធ្លាប់ធ្វើទានថ្វាយទានចំពោះព្រះសង្ឃធ្លាប់រសាសិលធ្លាប់ស្ដាប់ធម៌រៀនធម៌អាហ្នឹងប្រសិនបើថាកុសលចិត្តនឹងកើតតែប្រប៉ុណ្្នឹងគឺចោតិបដិសន្ធិក្នុងទេវលោកអីចឹងទៅមនុស្សណាប៉ុន្តែពាក្យថាអបាយភូមិនេះគឺជាទីដែលប្រាចាសេចក្តីចម្រើនទីដែលប្រាចានៅសេចក្តីសុខទីដែលកើតកុសលធម៌បានដោយកម្រអញ្ចឹងយើងមានបនច្រើនហើយចឹងទេក៏គួរតែជាអ្នកប្រឹងប្រែងព្យាយាមធ្វើនៅប្រយោជន៍ដើម្បីខ្លួនជាជាងដែលខ្លួននឹងកំពុងតែមានជីវិតរស់នៅហើយអ្វីៗក៏ត្រូវតែប្រែប្រួលទៅមិនមែនតែជីវិតរបស់អ្នកតៃអីដែលត្រូវបាត់បង់ទៅសូម្បីតែជីវិតរបស់យើងចឹងមែនទេហ្នឹងយើងភ័យយើងខ្លាចយើងយំរៀបរាប់យើងសម្រក់ទឹកភ្នែកចំពោះជនអតីតដែលបានស្លាប់ទៅប៉ុន្តែយើងដើរគិតទេថាសេចក្តីស្លាប់នេះគឺមិនមែនមានតែចំពោះអ្នកអតីតទេសម្បីតែយើងខ្លួនឯងនេះក៏មានសេចក្តីស្លាប់ដែរហើយដែលអ្នកអតីតស្លាប់ហ្នឹងគឺសោះបញ្ជាក់ឃើញថាយើងកំពុងតែស្លាប់ដោយគេដែរទេអញ្ចឹងមែនទេណាវាមិនអាចកន្លងផុតទេចំពោះមរណធម៌គឺសេចក្តីស្លាប់នេះតែមានជាធម្មតាសម្រាប់សពសត្វទាំងអស់បព្វជិតក៏ដោយមិនមែនបព្វជិតក៏ដោយឧបាសកក៏ដោយឧបាសិកាក៏ដោយគឺតែងតែមានមរណធម៌គឺសេចក្តីស្លាប់ជាទីបំផុតណាហើយសេចក្តីស្លាប់នេះទៀតសោតមិនមែនតល់តែចាស់បានស្លាប់ឯណានៅក្មេងស្លាប់បានទេក៏អាចស្លាប់បានណាកំពុងពេញល្អកំពុងពេញស្អាតកំពុងពេញរូបហើយក៏កំពុងពេញរាងប៉ុន្តែអ្នកណាទៅដឹងអាយុវាអស់ត្រឹមប៉ុណ្ណឹងក៏ស្លាប់បាត់ទៅហ្នឹងហើយអញ្ចឹងយើងកុំគិតថាខ្ញុំតើតាចាស់បានស្លាប់អត់ទេទូតាំងនៅក្នុងបឋមអវ័យក៏ដែរក៏អាចស្លាប់បានដែរព្រោះសេចក្តីស្លាប់នេះគឺរមែងមិនបានថាអូអ្នកនេះនៅក្មេងមិនតាន់ស្លាប់ទេអ្នកនេះចាស់សមតែស្លាប់អ្នកនេះអ្នកមានមិនគួរស្លាប់ទេអានេះអ្នកក្រទៅគួរស្លាប់អញ្ចឹងទេអត់ទេអ្នកមានក៏ដោយអ្នកក្រក៏ដោយអញ្ចឹងមែនអត់ណាបរិជាក៏ដោយកហបតីមន្ត្រីរាជការនឹងក៏ដោយប្រជានុរាស្ត្រធម្មតានឹងក៏ដោយគឺរមែងដល់នៅកិរិយាគឺការស្លាប់ជាទីបំផុតប្រៀបដូចថាភ័យដីអញ្ចឹងស្មួនហ្នឹងគាត់ធ្វើទៅឆ្អិនក៏ដោយមិនតន់ឆ្អិនក៏ដោយណាតូចក៏ដោយធំក៏ដោយភីដីទាំងអស់ហ្នឹង
ប៉ុន្តែទីបំផុតរមែងដល់នកិរិយាគឺអីបែកធ្លាយជាទីបំផុតអញ្ចឹងមែនទេណាភិដីគឺក្អមហ្នឹងសេចក្តីនោះយ៉ាងណាជីវិតរបស់សត្វទាំងឡាយទោះថាជាបរិជាក៏ដោយប្រជានរិះក៏ដោយមានក៏ដោយក្រក៏ដោយក្មេងក៏ដោយចាស់ក៏ដោយស្រីក៏ដោយប្រុសក៏ដោយបុះក៏ដោយមិនបុះក៏ដោយតែចង់ក្រោយគឺត្រូវមានអ្វីជាទីបំផុតត្រូវមានសេចក្តីស្លាប់ជាទីបំផុតកិច្ចផុតបានទេណាយើងកុំគិតថាខ្ញុំតើនៅបានសម្បត្តិម្នាក់ឯងទៅផុតឯងផុតទេអត់ផុតទេហើយខ្ញុំតើនៅលាងភ្នំម្នាក់ឯងទៅផុតហើយផុតទេហ្នឹងហើយអត់ផុតទេហើយពេលខ្លះនឹងសេចក្តីស្លាប់មិនទាន់នឹងប្រកាសផងអាសេចក្តីຕົកដែលកើតចាញ់អំពីការចិញ្ចឹមជីវិតហ្នឹងក៏កើតមកច្រើនបាបច្រើនប្រការហើយពេលខ្លះក៏យើងប្រៀបធៀបហើយជីវិតខ្ញុំមិនខុសគេមកវាខុសគេមកមិនដូចគេហ្នឹងណាហ្នឹងឯងមិនបានជីវិតគេហ្នឹងវាល្អជាងខ្ញុំអើបើយើងប្រៀបធៀបតែជាមួយអ្នកល្អជាងខ្លួនគេល្អជាងខ្លួនហ្នឹងឯងអ្នកដែលមិនល្អជាងខ្លួនមកកណោនឹងប្រៀបធៀបផងអញ្ចឹងមែនអត់ហ្នឹងឯងអញ្ចឹងមានតែទុកតូចចិត្តសម្រាប់ខ្លួនឯងទេមិនខ្ញុំមិនដូចគេគេមិនល្អជាងខ្ញុំយើងប្រៀបធៀបតែជាមួយអ្នកល្អអ្នកមិនល្អមិនប្រៀបធៀបផងយើងថាយើងវាលំបាកប៉ុណ្ណឹងទៅហើយក៏ប៉ុន្តែអ្នកផ្សេងទៀតនោះគេលំបាកជាងយើងមកកណោនោះມັນមើលផងអញ្ចឹងមែនទេណានេះយើងពិចារណាអញ្ចឹងទៅក៏កើតនៅការឃើញទោសហើយក៏បង្អន់ទៅដើម្បីថាស្វែងរកនៅពុទ្ធពធប្រសង់ដាក់នៅក្នុងចិត្តដើម្បីបានជាសារណៈជាទីពឹងហើយមានអីបានអីដំណើរនៃជីវិតហ្នឹងពេលខ្លះយើងគិតថាអូកូននឹងជាទីពឹងហើយនឹងទ្រព្យសម្បត្តិទាំងឡាយនឹងជាទីពឹងហើយសត្វចិញ្ចឹមមានគោក្របីទាំងឡាយនឹងជាទីពឹងហើយប៉ុន្តែពេលដែលសេចក្តីស្លាប់មកគ្រោះសង្កត់ហើយអាចយកជាទីពឹងបានទេអត់អាចទេមិនចឹងណោះណាដល់ហើយទៅសម្បីតែខ្លួនឯងនឹងមិនអាចយកជាទីពឹងបានផងតែយើងយកអ្វីជាទីពឹងនឹងក៏រីករាយចុះថ្លាដើម្បីបានជាសេចក្តីសង្វេគទៅនៅក្នុងដំណើរនៃជីវិតហើយក៏ដើម្បីឲ្យបានដឹងថាដំណើរនៃការប្រព្រឹត្តនៅព្រះវិចារយៈធម៌ក៏មិនមែនតែតតែបានបួសដោយកូនចាស់អីទៅវាមិនមែនទេគាត់ថាយើងតាំងនៅក្នុងភាពជាអ្នកគ្រប់គ្រងផ្ទះជាគ្រឿវេសធម៌ហ្នឹងក៏អាចប្រព្រឹត្តព្រះវិចារយៈធម៌ឲ្យបរិស័ទបរិបូរទៅបានដែរដល់អាស្រ័យសេចក្តីមិនប្រមាថជាមូលប្រឹងប្រែងព្យាយាមអស់យប់នឹងថ្ងៃដោយការមានសតិនិងមានបញ្ញាដែលលើកសិក្សាតាមសេចក្តីពិតចំពោះលោកនេះដែលមិនទៀងទាត់ជាទុក្ខនិងជាអនត្តាហើយជាបន្តទៅក៏នឹងបានអរតនីសំដែងទៅនៅក្នុងរឿងរបស់ព្រះសុជាតាធិរីហើយប្រធារីអង្គនេះក៏ដោយអាស្រ័យការធ្វើនៅបញ្ញាទីការដែលជាបារមីធម៌ដ៏ល្អក្នុងសម័យកាលនៃព្រះសម្មាសម្ពុទ្ធអង្គមុនមុន
រហូតមកដល់សម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមថាសមណគោតមនេះក៏បានជួបបានគល់ព្រះអង្គស្ថាបធរដោយសេចក្តីគោរពជាថ្លាពិចារណាចំពោះភាពមិនទៀងជាទុកជាអនត្តានៃសង្ខារធរទាំងឡាយក៏បានសម្រេចជាព្រះអរហន្តហើយបានសម្រេចជាព្រះអរហន្តហ្នឹងគឺមិនទាន់បានបួសទេណោះនៅជាគ្រហស្ថនៅឡើយទេហ្នឹងមនុស្សស្រីផងស្ថាបធរដោយមានបញ្ញាពិចារណាចំពោះការពិតនៃលោកនេះបើរូបមិនមានចិត្តមិនមានហើយតើអ្វីជាយើងបើចិត្តមិនកើតឡើងហើយនោះណាចាក់ដឹងអារម្មណ៍ហ្នឹងពិចារណាដោយបញ្ញាដល់ប្របីទៅក៏លះបង់នៅសេចក្តីប្រកាសនឹងការហូរហាយក្នុងនាមនឹងរូបនឹងទៅបានសម្រេចជាព្រះអរហន្តក្នុងខណៈដែលបានស្ដាប់នូវពធរបស់ព្រះសម្មាសម្ពុទ្ធក្នុងការដែលខ្លួននៅជាគ្រហស្ថគ្រប់គ្រងផ្ទះហ្នឹងក៏មានសម្ដែងទៅនៅក្នុងអត្ថកថាបរមត្ថទីបនីដែលជាការអត្ថាធិប្បាយទៅនៅក្នុងបទេរីគាថាគឺសុជាតាធេរីគាថាហ្នឹងហើយក្នុងការដែលមុនព្រះសម្មាសម្ពុទ្ធបានថាសមណគោតមដែលព្រះអង្គទ្រង់ត្រាស់ដឹងក្នុងលោកក្នុងការនោះគឺបទេរីនេះក៏បានបំពេញនៅបារមីហើយពាក្យតបារមីនេះគឺសំដៅដល់គុណគឺសេចក្តីល្អតែបានបំពេញយ៉ាងប្រសើរបំផុតដើម្បីបានសម្រេចនៅបំណងដ៏ខ្ពង់ខ្ពស់យ៉ាងក្រៃលែងឬគុណធម៌ដែលធ្វើឲ្យដល់នៅត្រើយគឺព្រះនិព្វាននឹងហើយក៏ជាប់ជាឧបនិស្ស័យល្អដើម្បីបានសម្រេចនៅព្រះនិព្វាននោះក្នុងការជាបន្តបន្តមកចូលមកដល់សម័យកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមថាសមណគោតមក្នុងកាលនោះគឺព្រះថេរីនឹងក៏បានមកកើតនៅក្នុងត្រកូលសិទ្ធិនៅនីក្រុងសាកេតហើយក្រុមយុទ្ធទាំងឡាយហ្នឹងក៏បានដាក់ឈ្មោះឲ្យថាសុជាតាណាស្ត្រីដែលកើតមកក៏មានរូបល្អល្អដោយវ័យផងល្អដោយរូបរាងកាយនឹងផងល្អដោយចិត្តកំណត់នឹងផងហើយបើល្អតែរូបមិនល្អចិត្តឈ្មោះថាល្អទេណាស្អាតតែរូបក៏ប៉ុន្តែមិនស្អាតចិត្តឈ្មោះថាស្អាតទេចឹងណានឹងចឹងត្រូវឲ្យល្អទាំងរូបហើយល្អទាំងចិត្តត្រូវឲ្យស្អាតទាំងរូបហើយត្រូវឲ្យស្អាតទាំងចិត្តណាពាក្យថាល្អចិត្តស្អាតចិត្តហ្នឹងយល់ទេមែនទេយល់ហើយណាគ្រាន់តែយើងនឹងមានគុណធម៌ប៉ុណ្្នឹងទៅឈ្មោះថាល្អចិត្តស្អាតចិត្តហើយរីករាយក្នុងការធ្វើទានឫសាសិលដល់នៅព្រះពុទ្ធពធព្រះសង្ឃជាទីពឹងជាទីរលឹកទៅជាប្រកដីហើយអ្វីៗនៅក្នុងលោកនេះគឺយើងរស់នៅដោយការមានបញ្ញាជាគ្រឿងពិចារណាអញ្ចឹងទៅមានអីបានអីក៏វាអាស្រ័យទៅលើបុណ្យនឹងជាប្រមាណហើយគ្រប់យ៉ាងក៏វាជាការពិតសម្រាប់យើងទទួលយកទោះយើងមិនចង់ទទួលយកក៏ការពិតវិញអញ្ចឹងហ្នឹងរឿងរ៉ាវនៅក្នុងជីវិតហ្នឹងគឺវាត្រូវឲ្យយើងជួបប្រសពចឹងឯងហើយបើយើងមិនធ្លាប់ជួបការលំបាកមិនចេះតស៊ូមែនទេកូនចា
មានការជួបទុកលំបាកទៅក៏អត់ធន់នឹងការស៊ូទ្រាំហ្នឹងក៏វាកើតមានមកអញ្ចឹងទៅភាពរឹងប៉ឹងការអត់ធន់ដល់ប្រការណាណាក៏រមែងធ្វើឲ្យបុគ្គលនោះក៏ទៅជារឹងប៉ឹងទៅជាទន់ភ្លន់ព្រមជាមួយនឹងការដែលបានជួបប្រសពនៅរឿងរ៉ាវដែលនៅក្នុងលោកនេះវាជាការប៉ិតសម្រាប់នៃជីវិតដែលត្រូវទទួលយកតែយើងមិនអាចប្រកែកបានហើយក៏មិនមែនត្រូវទៅបន្ទោសអ្នកណាថាជាអ្នកតាក់តែងធ្វើយើងនោះក៏អត់ទេនៅន័យថាកម្មណាដែលយើងបានធ្វើឲ្យតាមផ្លូវកាយវិចារចិត្តកម្មនោះឯងគឺយើងនឹងក៏ត្រូវតែជាអ្នកទទួលដោយចំពោះនៃវិបាករបស់កម្មនោះព្រោះយើងនឹងគឺជាទាយាទរបស់កម្មនោះតសតិយតោភវិសាមិនឹងបើយើងបានពិចារណាឃើញថាសេចក្តីទុក្ខនឹងមិនជាទីបញ្ចិតមិនជាទីរីករាយទេកុំក៏បីធ្វើបាបលោកដល់ព្រះអង្គទ្រង់ត្រាស់សម្ដែងថាប្រសិនបើសេចក្តីទុក្ខមិនជាទីស្រឡាញ់មិនជាទីបញ្ចិតអ្នកទាំងឡាយអ្នកទាំងឡាយកុំធ្វើបាបកុំប្រព្រឹត្តទៅនៅក្នុងអកុសលធម៌ព្រោះបាបឬក៏អកុសលធម៌នេះឯងគឺជាហេតុនៃសេចក្តីទុក្ខតែទៅវិញគឺប្រសិនបើថាសេចក្តីសុខនឹងជាទីស្រឡាញ់ជាទីពេញចិត្តនៃខ្លួនទេក៏បីជាអ្នកបំពេញបុណ្យបំពេញកុសលធម៌ព្រោះបុណ្យគឺជាហេតុនៃសេចក្តីសុខណាតើកុំខ្លាចបុណ្យហើយក៏ប្រឹងប្រែងព្យាយាមបំពេញបុណ្យឲ្យបានរឿយរឿយធ្វើស្ដីពេញចិត្តនៅក្នុងបុណ្យនោះហើយក៏ទន្សោមបុណ្យនោះព្រោះការទន្សោមបុណ្យនោះឯងរមែងជាហេតុនៃសេចក្តីសុខណាតាមហេឆន្ទាំងកាយរាធសខោបញ្ញសអោចយោណានឹងក៏រៀបរាប់ជាប់តាក់ទងជាមួយនឹងសុជាតាអ្នកមានកំណើតល្អណាហើយក៏អាស្រ័យរស់នៅជាមួយនឹងក្រុមញាតិនឹងនៅនីក្រុងសាកេតចម្រើនវ័យធំដឹងក្តីទៅក៏មាតាបិតានឹងបានលើកនាងនឹងឲ្យទៅជាភរិយារបស់សទ្ធិបុត្រម្នាក់ដែលមានជាតិមានត្រកូលស្មើគ្នានឹងហើយសទ្ធិបុត្រនឹងក៏ស្រឡាញ់អីចឹងទៅបានជួបបានឃើញនឹងក៏ប្រាថ្នាដើម្បីបាននាងនឹងមកជាភរិយារបស់ខ្លួនហើយពេលដែលសទ្ធិបុត្រនឹងបានចូលស្ដីដណ្ដឹងអញ្ចឹងទៅក៏ក្រុមញាតខាងនាងសជាតាហ្នឹងក៏បានលើកកូនស្រីរបស់ខ្លួនហ្នឹងឲ្យទៅជាភរិយារបស់សទ្ធិបុត្រនោះហើយក្រោយមកគឺត្រូវផ្លាស់ប្ដូរនៅទីដំណើរត្រូវមកនៅរួមជាមួយនឹងស្វាមីត្រូវមកនៅរួមជាមួយនឹងស្វាមីហើយក៏នៅគ្រប់គ្រងផ្ទះប្រព្រឹត្តទៅតាមធម្មតាអញ្ចឹងដែលបានការស្រឡាញ់អំពីស្វាមីក៏រស់នៅទៅក៏សុខសប្បាយកក់ក្ដៅព្រមនឹងខ្លួននេះគឺជាអ្នកដែលសំបនិស័យល្អមកហើយដល់ស្រ័យធ្លាប់ធ្វើទៀតអាសាសារៀនធម៌ស្ដាប់ធម៌ប្រព្រឹត្តធម៌អប់រំទូមានចិត្តហ្នឹងហើយក្រោយមកក៏កុសលធម៌នឹងបានដាស់តឿន
ដោយបានលើថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងក្នុងលោកកើតមានសេចក្តីចេះថ្លានៅក្នុងព្រះសាសនារបស់ព្រះអង្គហើយរហូតមានចិត្តប្រព្រឹត្តទៅដើម្បីថាចង់បួសនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយដោយក្រាន់តែបានលើបានស្ដាប់មកថាព្រះពុទ្ធប្រធមប្រសោនឹងកើតឡើងក្នុងលោកហើយប៉ុណ្ណឹងសេចក្តីចេះថ្លាក៏កើតឡើងរហូតមានចិត្តចង់ចាញ់បួសនៅក្នុងព្រះសាសនាព្រះអង្គក្នុងសម័យថ្ងៃមួយហ្នឹងគឺពេលដែលនាងសជាតាបានចូលទៅកាន់ឧសៀនដើម្បីបានលេងសប្បាយក្នុងបុណ្យអខតរិកជាមួយនឹងបរិវាររបស់ខ្លួនព្រោះខ្លួនគឺជាសទ្ធិធីតាអញ្ចឹងគឺទៅណាមកណាក៏មានមុខមានមាត់ហើយព្រមជាមួយនឹងបរិវារក៏មានការហែហោមអមបំរើហើយពេលដែលលេងសប្បាយរួចហើយអញ្ចឹងទៅក៏ត្រឡប់មកកាន់ផ្ទះរបស់ខ្លួនវិញទន្ទឹមនៃនាងសជាតាដែលបានធ្វើដំណើរត្រឡប់មកកាន់ផ្ទះរបស់ខ្លួនហ្នឹងក្នុងរវាងផ្លូវហ្នឹងក៏បានជួបបានឃើញនៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់គង់នៅក្នុងព្រៃអញ្ចន់ហើយមានព្រះរស្មីចេះចាញ់មកគួរជាទីចេះថ្លាគួរដោយការគយគុណអស្ចារ្យណាសម្រាប់ព្រះសម្មាសម្ពុទ្ធពពួកមនុស្សទេវតាទាំងឡាយដែលបានឃើញហើយគឺតែងតែមានចិត្តចេះថ្លាចំពោះព្រះអង្គតែងតែចូលទៅដើម្បីបានស្ដាប់នៅពធឬក៏តែងតែមានចិត្តចេះថ្លាក្នុងការបង្អន់នៅការកម្រងគ្រឿងក្រអូបូជាថ្វាយដល់ព្រះសម្មាសម្ពុទ្ធព្រោះដោយអំណាចនៃការបានឃើញបានជួបនឹងគឺសត្វទាំងឡាយតបស្ដីចេះថ្លាមិនបាននឹងពពួកសត្វខ្លះទៅក៏ការយករូបរបស់ព្រះអង្គជាប្រមាណទៅកាត់នៅស្ដីចេះថ្លាទៅពួកសត្វខ្លះទៅក៏ការយកនៅសំឡេងរបស់ព្រះសម្មាសម្ពុទ្ធជាប្រមាណទៅក៏មានសេចក្តីចេះថ្លាសត្វខ្លះទៅក៏ការយកនៅការប្រព្រឹត្តអសោមងរបស់ព្រះអង្គជាប្រមាណទៅក៏មានសេចក្តីចេះថ្លាខ្លះទៅក៏ការយកនៅគុណរបស់ព្រះអង្គដែលមានសីលគុណជាដើមហ្នឹងណាក៏មានសេចក្តីចេះថ្លាចាប់ពុទ្ធបរិស័ទយើងនៅមានសេចក្តីចេះថ្លាចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងការយកអីជាប្រមាណណាការយកអីជាប្រមាណការយកប្រគុណរបស់ព្រះសម្មាសម្ពុទ្ធមានសីលគុណតើរាប់ប្រមាណមិនបាននឹងឯងគឺមកជាប្រមាណទៅក៏មានសេចក្តីចេះថ្លាហើយក្នុងការនោះគឺពេលដែលនាងបានឃើញព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គទ្រង់គង់នៅក្នុងព្រៃអញ្ចាន់ភ្លាមនោះក៏កើតមានសេចក្តីចេះថ្លាមួយរំពេចនោះភ្លាមនឹងឯងហើយក៏បានដឹងទៀតថានោះឯងគឺជាព្រះពុទ្ធអង្គគឺជាព្រះសម្មាសម្ពុទ្ធដ៏ប្រសើរក៏បានចូលទៅក្រៅថ្វាយបង្គំដោយសេចក្តីចេះថ្លាចំពោះព្រះសម្មាសម្ពុទ្ធហើយក៏បានគង់នៅក្នុងទីដ៏សមគួរដើម្បីបានឱកាសក្នុងការស្ដាប់នូវពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងស្ត្រីឆ្លាតហ្នឹងគឺអញ្ចឹងតែងតែធ្វើនៅអំពើណាដែលជាអំពើនាំមកនៅប្រយោជន៍ដើម្បីខ្លួន
ដោយការធ្វើនៅសេចក្តីល្អដោយការរៀនធម៌ស្ដាប់ធម៌ដោយការតាំងនៅក្នុងគុណធម៌ដ៏ប្រសើរក្នុងកាលនោះគឺព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់បានជ្រាបថានាងសជាតានេះក៏មានចិត្តស្ងប់រងាប់ហើយសមគួរដល់ការទទួលយកនៅព្រះធម៌ដ៏ល្អហើយទើបបានព្រះអង្គទ្រង់តាសម្ដែងនៅព្រះធម៌ជាអនុពពីកថាអនុពពីកថាហ្នឹងគឺការពោលតាមលំដាប់ដែលតបតាក់តងជាមួយនឹងធម៌5ប្រការទី1នោះគឺទានកថាគឺការត្រាស់សម្ដែងទៅនៅក្នុងរឿងទានទី2គឺសិលកថាការសម្ដែងទៅនៅក្នុងរឿងសិល3សកកថាការសម្ដែងទៅនៅក្នុងរឿងស្ថានសួគ៌ដែលជាអានិសង្សរបស់ទានហើយនឹងសិលទី4គឺកាមាទីនវកថាគឺការសម្ដែងអំពីទោសរបស់កាមទាំងឡាយដែលមានសោកតិចទុកច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនការតែប្រាថ្នាគឺការតែមិនគ្រប់រឹងរត់តែត្រូវការរឹងរត់តែខ្វះខាតឯមិនខកអីពីភ្លើងដែលមិនចេះស្អាតទេអោឯមិនខកអីពីសមុទ្រដែលមិនចេះពេញនៅទឹកទេចឹងមែនទេណាងាយមិនចេះគ្របទេតតោគ្នាជាមួយថ្ងៃស្លាប់ក៏នៅតែមិនគ្របដែរនឹងហើយមិនតនៅបានគ្របផងស្រីស្លាប់នឹងមកប្រកាសហើយនឹងដំណើរការកន្តុកកន្តែងចឹងទៅអ្វីណាដែលមិនទាន់បានក៏ដំណើរស្ដីតុកសោព្រោះមិនទាន់បានអ្វីណាដែលមានហើយបានហើយក៏ដំណើរស្ដីតុកសោព្រោះអាឡ័យជាប់ចម្ពាក់ហួងហែងមិនចង់ព្រាត់មិនចង់នារីមិនចង់បាត់ប៉ុន្តែដំណើរនេះសងខារធរហាមិនបានខត់នៃកើតចឹងមែនទេហ្នឹងហើយតែស្លាប់ហើយគឺត្រូវតែព្រាត់ប្រាសនារីចាក់សត្វនៅសងខាជាទីស្រឡាញ់ជាទីពេញចិត្តហើយនឹងសាពេហេមេបេយេហេឌីនីភាវោមនីភាវោដែលន័យថាដំណើរនៃការប្រតប្រាសចាក់សត្វអសង្ខាជាទីស្រឡាញ់ជាទីពេញចិត្តគឺតែងតែមានជាធម្មតាអញ្ចឹងមែនទេហ្នឹងហើយយើងរៀនទទួលស្គាល់ការពិតអញ្ចឹងទៅហ្នឹងយើងរៀនពិចារណាអញ្ចឹងទៅក៏បានដឹងថាដល់តែយ៉ាងពីធម៌មានអីជាទីពឹងណោះដល់តែយ៉ាងពីបន់ហើយមានអីជាទីពឹងតាំងនៃការដែលយើងរស់នៅក្នុងអន្តរភាពជាបច្ចុប្បន្នទេក៏យើងប្រស្រ័យប្រើប្រាស់ដោយស្ដីមិនប្រមាទទៅមានសតិមានបញ្ញាក្នុងការប្រើប្រាស់ទៅប៉ុន្តែក្នុងន័យថាពេលដែលឆ្លងជាតិកំណើតទៅហើយនេះបដូរអន្តរភាពហើយនេះតែយើងពឹងអីក្រៅតែអំពីបុណ្យក្រៅតែអំពីកុសលធម៌អញ្ចឹងមែនទេទៅបានកាមាទានវគ្គកថានេះក៏ព្រះអង្គសម្ដែងអំពីទោសរបស់កាមទាំងឡាយថាមានសោកតិចហើយមានទុកច្រើនទី5ក៏ព្រះអង្គសម្ដែងអំពីនេខមានិសង្សកថាគឺសម្ដែងអំពីអានិសង្សរបស់ព្រះនិព្វានដែលប្រព្រឹត្តទៅដើម្បីកម្ចាត់បង់នូវសេចក្តីទុក្ខនិងសេចក្តីសោកទុក្ខនិរោធរំលត់នូវសេចក្តីទុក្ខព្រោះការអស់ទៅនៃតណ្ហាអនុបាទនិរោធណារលត់ដោយមិនកើតឡើងបន្តទៅទៀតណាហើយក្រោយមកក៏ពេលដែលព្រះអង្គទ្រង់តាសម្ដែងនៅអនុពពីកថាដើម្បីបានជាសេចក្តីជាថ្លាដល់នាងសជាតាហើយក្នុងកាលនោះនាងសជាតានឹងមានចិត្តទន់ណាមានចិត្តត្រង់សំគូររកាស្ដាប់នៅធម៌ជាបន្តគឺអរិយសច្ចធម៌ទៅបានក្នុងកាលនោះក៏ព្រះអង្គទ្រង់បានត្រាស់សម្ដែងនៅអរិយសច្ចធម៌ឬក៏យើងហៅថា
សមុកាំងសិកៈធរយ៉ាងនេះក៏បានដែរពាក្យថាសមុកាំងសិកៈធរនេះគឺដូចន័យខ្មែរថាជាព្រះធម៌ទេសនាដែលព្រះសម្មាសម្ពុទ្ធទ្រង់លើកឡើងសម្ដែងដោយព្រះអង្គឯងគឺមិនត្រូវប្រោបពាក្យសួរជាដើមរបស់អ្នកស្ដាប់បានដល់ត្រង់សម្ដែងនៅអរិយសច្ច4គឺសម្ដែងអំពីទុក្ខសច្ច1ទុក្ខសមុទយសច្ចនឹង1ទុក្ខនិរោធសច្ចនឹង1ហើយនឹងមគ្គសច្ចនឹង1គឺប្រកាសសម្ដែងនៅអរិយសច្ចធម៌ដែលជាធម៌ពិតប្រព្រឹត្តតែដើម្បីស្ដែងមិនប្រកាន់មមប្រព្រឹត្តតែដើម្បីការមិនហួងហែងដែលយើងកាត់ទុកព្រោះអីព្រោះប្រកាន់ច្រើនហើយយើងកាត់ទុកព្រោះអីព្រោះហួងហាច់ពេកហ្នឹងហើយប្រកាន់ក៏ច្រើនហួងហាច់ហ្នឹងក៏ពេកអញ្ចឹងការច្រើនការពេកហ្នឹងវានាំឲ្យសេចក្តីទុកនឹងសេចក្តីចង្អៀតចង្អល់ហ្នឹងក៏សន្ធប់គ្របសង្កត់ចិត្តបានអញ្ចឹងទៅហើយបើទុកចិត្តហើយកាយហ្នឹងហាមបានទេថាមិនឲ្យកើតទុកនោះហាមមិនបានប៉ុន្តែបើសិនមានទុកកាយយើងអាចហាមមិនឲ្យកើតទុកតាមផ្លូវចិត្តបានតើអាស្រ័យធម៌ជាគ្រឿងអប់រំនឹងឯងព្រោះចិត្តដែលគេបានអប់រំល្អហើយទូមានល្អហើយគឺឈ្មោះថានមនើសតិសុខចិត្តតាំងកុតាំងសុខាវហាំងចិត្តតាំងតនតាំងសុខាវហាំងណាហើយបន្តអំពីបានស្ដាប់នៅអនុពពីកថារួចស្ដាប់នៅអរិយសច្ចធម៌រួចក្នុងកាលនោះគឺនាងសជាតាហ្នឹងក៏បានសម្រេចជាព្រះអរហន្តណាមួនលើដោយបដិសម្បទា4ក្នុងខណៈដែលខ្លួនឯងកំពុងតែអង្គុយស្ដាប់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងឯងហើយយើងរកអីអស់ចាជើបានសម្រាប់ជាព្រះអរហន្តទៀតណោះហ្នឹងហើយហ្នឹងឯងគឺជាសេចក្តីប្រាថ្នារបស់កូនចាស់ពុទ្ធបរិស័ទយើងប៉ណ្ណឹងអស់ទុកបាទណាមែនទេហ្នឹងហើយលែងខ្វល់ហើយមានអីបានអីលោកនេះប្រែប្រួលទៅកើតចាស់ស៊ីស្លាប់អីយ៉ាងម៉េចគឺថាអស់ត្រឹមការបានសម្រេចជាព្រះអរហន្តហ្នឹងឯងព្រោះនឹងត្រូវប្រណិពានក្នុងអត្ថភាពជាបច្ចុប្បន្នហ្នឹងមិនត្រូវត្រង់នៅខណ្ឌនេះបន្តទៅទៀតទេរុក្ខានហ្នឹងគឺជាទុក្ខហើយជាភារៈចរារបស់សត្វទាំងឡាយភារិហវេបញ្ចខន្ធាមានខណ្ឌហ្នឹងគឺត្រូវតែរវល់ហើយរវល់មែនទេរាល់ថ្ងៃហ្នឹងហើយរវល់ហ្នឹងថាខ្លួននឹងមួយយ៉ាងទៅហើយអ្នកអតីតនឹងមួយយ៉ាងទៀតអញ្ចឹងខ្លួននឹងវារវល់ទៅហើយរវល់អញ្ចឹងអ្នកអតីតទៀតអញ្ចឹងមែនទេហ្នឹងហើយហត់ចិត្តចំពោះរឿងខ្លួនឯងវាមួយយ៉ាងហត់ចិត្តចំពោះរឿងអ្នកអតីតទៀតនោះអញ្ចឹងមែនទេហ្នឹងហើយអាហ្នឹងវាអញ្ចឹងឯងធ្វើម៉េចដំណើរនៃជីវិតហ្នឹងដែលមានឋានមកហើយដល់អំណាចនៃកាមរតតាញឲ្យមានមកក៏ប៉ុន្តែគាត់ថាដំណើរឬក៏ទុននទីរបស់យើងហ្នឹងគឺតាមដល់ក្នុងសាសនាព្រហ្មចារ្យធម៌ដល់ប្រសាប្រព្រឹត្តតែដើម្បីរំលត់នៅកិលេសធម៌ដើម្បីមិនឲ្យមានកម្មការមិនមានកម្មក៏ឈ្មោះថាមិនមាននៅវិបាករបស់កម្មនោះហ្នឹងគឺជាការដាច់ទៅជាការសមុជាទៅនៃណាខន្ធពវ័នដែលការដាច់មូលហ្នឹងណាហើយក្រោយមកក៏ឆ្លប់បានសំបុណ្យបារមីដើម្បីបានថាស្ដាប់នៅព្រះធម៌ហ្នឹងឲ្យបានចាក់ធ្លុះដល់ប្រការណាក៏បានចាក់ធ្លុះដល់ប្រការនោះមែនព្រមជាមួយនឹងការបានស្ដាប់នៅព្រះធម៌ដល់ពិរោះហើយក្រសែនៃញាណក្រសែនៃបញ្ញាក៏ប្រព្រឹត្តទៅក្នុង
ធម៌របស់ព្រះសម្មាសម្ពុទ្ធរហូតបានសម្រេចជាព្រះអរហន្ត9លើដោយព្រះសម្បត្តិ4ក្រៃមកដល់អំណាចនៃគុណវិសេសដែលខ្លួនឯងបានសម្រេចនឹងរញច្រានផងហើយកុសលកម្មក្នុងកាលមុនដែលខ្លួនធ្លាប់មកហ្នឹងក៏ជាឧបនិស្ស័យល្អរញច្រានមកផងក៏មានចិត្តចង់បួសនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធហើយក៏បានធ្វើដំណើរត្រឡប់ទៅកាន់ផ្ទះសូមប្តីបួសហ្នឹងហើយឯងអើយខ្ញុំចង់ទៅបួសហើយពាក្យអញ្ចឹងអញ្ចឹងអ្នកញោមឆ្លោពលមានប្តីដែរអត់ទេហ្នឹងឯងអើយខ្ញុំចង់ទៅបួសហើយប្តីលើអញ្ចឹងសប្បាយចិត្តព្រមជាមួយនឹងនាងសុជាតាដែលជាភរិយាហ្នឹងបានសុំខ្លួនហ្នឹងហើយបានទៅសុំមាតាបិតាដើម្បីបានចាញ់បួសមាតាបិតាហ្នឹងក៏ចិត្តល្អទៀតណាបានអនុញ្ញាតដើម្បីកូនស្រីនឹងចាញ់បួសសូមប្តីក៏អនុញ្ញាតសូមមាតាក៏មាតាបិតានឹងបានអនុញ្ញាតហើយសប្បាយចិត្តណាពេលដែលបានលើប្តីអនុញ្ញាតថាឲ្យទៅបួសអញ្ចឹងណាហ្នឹងហើយនេះឧទាហរណ៍ថាពុទ្ធបរិស័ទយើងញោមស្រីអីអញ្ចឹងសូមប្តីបួសណាបើប្តីអនុញ្ញាតមិនដែរសប្បាយចិត្តអត់សប្បាយចិត្តទៅគិតមិនដែរគិតផងអញ្ចឹងមែនអត់ហ្នឹងហើយបាត់ឯងសប្បាយចិត្តស្លាញ់សក់ចងងាប់ហ្នឹងហើយខ្ញុំសក់វែងទេមិនឲ្យជាងកាត់អញ្ចឹងមែនទេហ្នឹងហើយស្លាញ់ងាយណាទៅកោសក់ទៀតនោះហ្នឹងហើយតែញោមស្រីអញ្ចឹងតែមិនអញ្ចឹងទេមើលទៅហ្នឹងហើយអញ្ចឹងក៏ណាអញ្ចឹងក៏យើងរីករាយសប្បាយអីទៅណោះណានឹងរៀនសាងឧបនិស្ស័យល្អណាទោះថាយើងមិនបានបួសអីដោយប្រធារីក៏ប៉ុន្តែគាត់ថាកើតក្នុងចិត្តនឹងអាត្មាអាចទៅបានបួសជាប្រធារីនឹងសុខសប្បាយប៉ុណ្ណាទេមានឱកាសប្រព្រឹត្តប្រមចារ្យធម៌ស្ងប់ស្ងាត់ជាបុគ្គលម្នាក់ឯងមិនប្រមាទមានចាប់បញ្ជូនទៅកាន់ព្រះនិព្វានអញ្ចឹងមែនទេហ្នឹងហើយណាក្រោយមកក៏បានបួសជាភិក្ខុនីនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ហើយក្រោយមកក៏បានពិចារណាដល់ការប្រតិបត្តិរបស់ខ្លួនចំពោះនឹងកុសលធម៌ហើយក៏ជាឧបនិស្ស័យល្អរហូតបានសម្រេចជាព្រះអរហន្តបានចាញ់បុស្សនឹងទៅទៀតនឹងដែលមានសម្ដែងនៅក្នុងសុជាតាធរៈគាថាណាដោយតទៅអាត្មាអាញមានខ្លួនស្អិតស្អាងមានគ្រឿងស្លៀកពាក់ល្អត្រោត្រងផ្កាកំរងលៀបស្រឡាដោយក្លឹមច័ន្ទបាត់បាំងចិត្តដោយគ្រឿងអភរណៈគ្រប់យ៉ាងមានពុទាស័យហែហោមបំរើហើយអាត្មាអាញ់មានទឹកបងអែមនិងចង្អាបដោយច្រើនចាញ់ទៅអំពីណាផ្ទះនាំចូលទៅកាន់ឧសៀនអាត្មាអាញ់ត្រេកអរលេងក្នុងឧសៀននោះរួចហើយក៏មកកាន់ផ្ទះរបស់ខ្លួនបានឃើញវិហារដែលជាវត្តអារាមដ៏ល្អហើយក៏បានចូលទៅកាន់វិហារគឺវត្តអារាមក្នុងព្រៃអញ្ចន់ជិតក្រុងសាកេតអាត្មាអញបានឃើញព្រះពុទ្ធដ៏ប្រសើរជាប្រទីបនៃលោកហើយចូលទៅថ្វាយបង្គំឯព្រះអង្គជាបុគ្គលមានចក្ខុបានសម្ដែងធម៌ដល់អាត្មាអញដោយសេចក្តីអនុគ្រោះលោកអាត្មាអញបានស្ដាប់ធម៌របស់ព្រះមហាសីអង្គនោះហើយក៏បានចាក់ធ្លុះនៅសច្ចៈ
បានសម្រេចនៅពានបត់ឈ្មោះអមតៈជាធម៌មិនមានធូលីគឺកិលេសក្នុងវិហារនោះឯងលោកដាពានធម៌អាត្មាអញបានដឹងច្បាស់នៅព្រះសទ្ធម្មហើយបួសនៅក្នុងធម្មវិន័យរបស់ព្រះសាស្តាដ៏ប្រសើរបានសម្រេចត្រៃវិជ្ជាក្នុងព្រះពុទ្ធសាសនាមិនឥតអំពើឡើយនេះគឺជាប្រកេថាដែលប្រធារីបានពោលនឹងជាប់តាក់ទងជាមួយនឹងការប្រព្រឹត្តប្រតិបត្តិរហូតទៅនៅក្នុងការបានសម្រេចជាព្រះអរហន្តទៅនៅក្នុងសាសនារបស់ព្រះអង្គណានឹងក៏ជារឿងរ៉ាវរបស់ព្រះសជាតាធេរីណាសូមអនុមោទនា